តកែដាក់កង្ហាលមកទៀតអូអានឹងយៈតូចដេញយៈធំដែរនេះធ្វើការធ្វើការក្តៅចង់ឡាប់បើយោឥឡូវនេះមកឈរនៅមុខកង្ហាលហើយបងប្អូនក្តៅស្អុះពេកម៉ែណាអស់ពីតិចមកក្តៅអស់ពីក្តៅឥឡូវនឹងក្តៅដែរនឹង អាម៉េចទេ នេះបងប្អូនពលកញ្ញាប្រចាំរោងចក្រខ្ញុំអូនិយាយពីថារាល់ថ្ងៃវិញអោបទៅផើផើទេហើយបើនិយាយពីការងារវិញល្អដល់កហើយហើយបើសួរថាមានប្រពន្ធឬក៏មានប្តីខ្ញុំមិនទាន់ដឹងដែរនឹងមិនទាន់សួរគាត់ផង កុយមកកង្ហាលនៅឃើញការនៅខ្មែរគេនិយាយយៈធំដេញយៈតូចអូម៉ែអើយដល់ពេលលទ្ធផលចុងក្រោយផ្សាយពាណិជ្ជកម្មកង្ហាលសោះបើជើអេបងឲ្យយកបោះចោលទៅណានោះអឺអូចប់អូពុំខូចតាបងប្អូនខ្ញុំស្មានតែពុំល្អក៏យកបោះចោលអេស្មានថាបោះចោលពុំល្អនោះបាក់តកែដេញចេញទាំងអស់គ្នាឥឡូវហើយ Sorry, sorry. ចូលឆ្នាំហើយធ្វើការងារធម្មតាចង់និយាយថាអ្នកកូរ៉េហ្នឹងគឺមិនបានដើរលេងទេបងប្អូនអើយមើលទៅ គេគេចូលឆ្នាំគ្រប់គ្នាចំណែកខ្ញុំវិញ ចូលឆ្នាំស្អីចូលធ្វើការធម្មតាបើយោហើយចឹងបានថាដើម្បីលុយហ៎បងប្អូនសុខចិត្តលះបង់ក្តីសុខខ្លួនឯងរកឯណាបានទៀតអូយមានតែពលករកូរ៉េទេដែលល្អបំផុតចង់និយាយអញ្ចឹងហ៎ឲ្យល្អមិនបងប្អូនអើយបើទៅលេងខ្មែរតកែមកឲ្យទៅលេងផងមិនតាន់ដល់ថ្ងៃដែលត្រូវប្រឡែងឲ្យទៅអញ្ចឹងណា ចង់ទៀង ហើយចូលឆ្នាំខ្មែរពុកម៉ែបងប្អូនសុខសប្បាយអត់អូយបើនិយាយពីខ្ញុំវិញគឺថាសប្បាយដល់កយបងប្អូនឃើញតែពុកម៉ែបងប្អូនលេងបាញ់ទឹកប៉ាតម្សៅនៅខ្មែរនេះគឺថាសប្បាយជ្រួលជ្រើមដល់កយតែទៅវាអត់កើតបងប្អូនអើយហើយពិតជាមានអារម្មណ៍ថាសោកស្ដាយមែនតើក្នុងឆ្នាំហ្នឹងដែលខ្ញុំរវល់តែកើបលុយអញ្ចឹងតែចឹងទៅខ្ញុំអត់បានទៅលេងទេបងប្អូនឯងចាំជួបគ្នានៅឆ្នាំក្រោយទៅយើងហ៎ ហើយចឹងមិនចង់និយាយថាជីវិតពលករកូរ៉េមានលុយមែនតែមិនប្រកាសថាសប្បាយទេចង់និយាយអញ្ចឹងណាអូយបងប្អូននេះនិយាយនិយាយក្តៅស្អុះនេះនិយាយពីថាអាកាសធាតុមួយរយៈនឹងក្តៅក្តៅដល់កហើយអើយមិនដឹងจะធ្វើម៉េចទេបងប្អូនណាចេះទ្រាំទៅត្រូវតិចតិចខ្លាំងត្រូវក្តៅក្តៅខ្លាំងចឹងថាជីវិតពលករស្រុកគេមិនស្រួលទេណាបងប្អូនហើយសម្រាប់បងប្អូនដែលចង់ប្រឡងមកខាងប្រទេសកូរ៉េហ្នឹងណាជាពលករអីសូមបងប្អូនពិចារណាបានច្បាស់ហ្នឹងហើយបើសិនជាបងប្អូនមិនចង់មានលុយច្រើនមានលុយមានលុយជួយគ្រួសារជួយខ្លួនឯងឲ្យមានអនាគតល្អទេកុំដាក់ជាពលករធ្វើការនៅក្នុងប្រទេសកូរ៉េហ្នឹងហើយប្រយ័ត្នដូចខ្ញុំខ្ញុំមកធ្វើការយូរយូរលេងឥឡូវនឹងសងធនាគារចិត្តអស់បាត់ហើយអូយបងប្អូននេះនិយាយហ្នឹងមិនមែននិយាយក៏ប្លែងអីទេនិយាយការប៉ັດ